ហើយឈូងកុំដាក់ដុំថ្មដាក់ផ្លែក្រូចឯងបានដាក់ផ្លែត្រេងផ្លែត្រេងផ្លែត្រេងទៅអត់និយាយខ្លាំងអីចាតែនិយាយខ្លាំងម្លេះខ្ញុំស្មានដល់បងប្អូនប្រុសអស់ព្រោះលើកនិយាយខ្លាំងលើកខ្លាំងខ្លាំងមនុស្សសិនតែខ្លាំងមែនទេឥឡូវមើលទៅខាងបងប្រុសមានទៀតអត់ចាំអ្នកថតរូបមកទៅអ្នកថតរូបនៅគេនេះមកចូលឆ្នាំថ្មីហើយចូលថតរូបចូលថតឥឡូវខ្ញុំសិនតារាខាងប្រុសមកព្រមបងដើម្បីស្មានទៀតតារាស្រីក៏មកព្រមយើងមកហៀងចូលណាទៀតសាច់ចូលទៅជួបលៀនតាយើងមកវត្តមកចុកឯងចូលទៀតពូចង់ចូលទេនិយាយកាចូលជើងមិនចង់ប្រាប់ពលហិង្សាក្នុងមកអត់ចាំសុំនៅកណ្ដាលសុំតារានៅកណ្ដាលនេះជំរាបនៅកណ្ដាលចាអ្នកជំរាបនៅកណ្ដាលឡាស់អាចនេះជួបមិនណាបាទបាទបរោះទី1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 អាយ៉ាធើងមើងអាយ៉ាធើងមើងកាត់ជុំអឡែខ្ញុំត្រូវការបរោះហើយជា3 4អ្នកទៀតបានអត់ចា៎ណោមានបរោះការពារមួយសំរាប់ជាជាដើម្បីកម្មវិធីយើងឲ្យបងប្រុសនេះមានធំមានធំហើយចូលកាត់ជុំធំទៅមានចាប់ចូលទៅដៃទៅទៅចាំអ្នកខាងនោះដាក់ធំទៅអ្នកខាងចាំបងទៅខាងស្រីចាំបានធំមកទៅតើព្រេងនោះចាំត្រៀមបាត់បោះធំមួយតើចាំថាតបោះទៅខាងស្រីចាំបានឲ្យប្រុសលើកជំងឺហើយព្រៀងនិយាយសិនព្រេងចាំត្រៀមបងបោះធំទៅគាត់ហ្នឹងឥឡូវខ្ញុំសុខមិនដឹងចាំអីហត់នឹងហត់នឹងរោខាងបរោះបរោះឯងអូយបងប្រុសប្រុសប្រមោណានេះកថាញ៉ាំគុកណាស់គុកណាស់ឡើយរួមណាខ្ល้ายថាស្ត្រីណាឡើយរួមណា2 4 6 8 10 12 14 14ក្នុងក្នុងប្រោចុងទី14កន្លះ15កន្លះ16កន្លះអាម្នាក់ម្នាក់មក2បាទមកគូមកគូបន្តែគាត់កន្លះសត្វតែមកគូមកគូយកមកគូមកអរគុណអរគុណចាំខ្ញុំកន្លះដៃបានអត់មើលមើលទីស្លាញ់នេះគ្នាហ្នឹងយេយេតែខ្ញុំមក2មក2មិនខ្ញុំមកឆ្ងាយចាំរស់បីទៀតនេះអូខេឥឡូវយើងមានខ្លះស្ត្រី2 4 6 8 10 12 13មកវិញខ្ញុំខ្លះ8 14ប្រាំលេខឆាត្រឹមត្រង់ត្រង់ហើយចាមកជ្រាបឥឡូវគឺយើងមកកម្មវិធីប្រមុំបោះឈូងហើយកាមេរ៉ាមែនហើយអូបាយយូរេឌីមកចូលឆ្នាំថ្មីហើយយើងនៅបោះឈូងហើយចាលេងគេតាមមកលេងត្រូវតែមានសញ្ញាណាសញ្ញាបាច់ទៅប
បើខាងស្រីឈ្នះចឹងគ្រប់គ្រងណាស់មកមានឲ្យយកបានចាក់ទូបានយកទៅគុំមិនទៅធ្វើដៅអូយអូយទៅដៅឲ្យវាទៅដល់ហ្នឹងអីអរចាចាណាអូគាត់និយាយថាទៅតាមភ័យនឹងមិនសោះចឹងរងចាំវិញI'm not afraid to die.
ើយើងរងពួកអស់គ្នាទៅអីបាទតាំងរងបងបងតាសុំចាបបាយបងប្អូនទាំងអស់ជើងតែតែខ្លួនណាចាំរងអត់តាមតែណាណាបងបារម្ភចាក់ទៅJump up.